លំអនកាយគ្រប់នឹងជំរាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីមេត្រីយើខ្ញុំសំណូមអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដានជាមួយនឹងព័ត៌មានអាប់ដេតជាបន្តតកតងជាមួយនឹងរឿងរ៉ាវទីរិកាម្នាក់ដែលគេយកទៅបោះចោលលើកំដោសំរាមកាលពីម្សិលមិញឥឡូវនេះត្រូវបានមានអ្នកយកទៅចិញ្ចឹមបីបាច់ថែរក្សាហើយអញ្ចឹងយើឃើញថាពិតជាហួសចិត្តមែនទែនដែលម្ដាយចិត្តទុរយោបាត់ឲ្យពុកចិត្តទុរយោបង្កើតគ្នាមកហើយបែរជាមិនស្រឡាញ់ថ្នាក់ថ្នមមើលថែបីបាច់ថែរក្សាទេបែរជាយកទៅបោះចោលនៅក្នុងធុងបាត់នៅលើកំដោសំរាមទៅវិញហើយបើយើងក្រឡេកទៅមើលមុខមាត់ទីរិកាម្នាក់នេះវិញគឺពិតជាមានមុខមាត់ស្រស់ស្អាតនិងសាច់ត្រឡុកត្រឡូនមែនទែនអញ្ចឹងដើម្បីដឹងរឿងរ៉ាវកាន់តែច្បាស់យើខ្ញុំនឹងធ្វើការជម្រាបជូននៃព័ត៌មានក៏ដូចជាបង្ហាញជូននៃវីដេអូឃ្លីបតាក់ទោជាមួយនឹងការរើសយកទីរិកាដែលនៅលើកំដោសំរាមដូចតទៅកាលពីថ្ងៃម្សិលមិញនេះមានរឿងរ៉ាវផ្ទុះយ៉ាងខ្លាំងលើបណ្ដាញសង្គម Facebook ដោយមានទីរិកាទើបនឹងកើតត្រូវបានម្ដាយយកមកបោះបង់ចោលនៅជិតគំនរសំរាមជាប់បង្គោលភ្លើងមួយកន្លែងនៅម្ដុំមជ្ឈមណ្ឌលម៉ូដែន2ផ្លូវជាតិលេខ2សង្កាត់ចង្រេក្រោមដោយទីរិកាមួយរូបនេះត្រូវបានប្រជាពលរដ្ឋនិងកម្មករប្រមូលសំរាមប្រទះឃើញនៅលើគំនរសំរាមផងដែរយ៉ាងណាមិញទីរិកាទើបតែកើតហើយត្រូវបានបោះបង់ចោលយ៉ាងអនាធមនោះយើងបានសង្កេតឃើញថានាងមានមុខមាត់ពិតជាស្រស់ស្អាតគួរឲ្យខ្នាញ់តែម្ដងតែជាអកសត្រូវបានម្ដាយបង្កើតយកមកបោះបង់ចោលយ៉ាងដូចនេះតែបើទោះបីជាយ៉ាងណាពេលនេះទីរិកាម្នាក់នេះត្រូវបានគេយកទៅពិនិត្យមើលសុខភាពយ៉ាងជាមុនផងដែរមុននឹងប្រគល់ឲ្យអង្គការឬក៏អាណាព្យាបាលណាមួយបាទដើម្បីយកទៅចិញ្ចឹមបីបាច់ថែរក្សាស្របច្បាប់នៅពេលក្រោយជាស្ដែងយើងបាននិយាយផងដែរថាទីរិកាម្នាក់នេះពិតជាមានអាយុថ្លៃមែនទែនបាទតែមានបងប្អូនប្រជាពលរដ្ឋយើងបានជួបប្រទះនឹងរីកាទៅកាន់អាជ្ញាធរសង្កាត់ម្យ៉ាងវិញទៀតក្រោយពេលដែលយកទីរិកាពីគំនរសំរាមយកទៅពិនិត្យនោះបាទពេលនេះនាងមានសុខភាពយ៉ាងល្អផងដែរគូបញ្ជាក់ផងដែរថាទីរិកាទើបនឹងកើតគេរើសចេញពីគំនរសំរាមនេះពេលនេះគឺមានគេយកទៅថែបានយកទៅមើលថែទាំធ្វើជាកូនចិញ្ចឹមហើយដោយឡែកក្រោយពេលដែរអ្នកលេខលើបណ្ដាញសង្គម Facebook ជាច្រើនបាទជាច្រើនអ្នកបានចូលរួមអបអរសាទរនិងជូនពរនាងថែទៀតផងអញ្ចឹងដើម្បីចង់ដឹងហេតុការណ៍តើតើជាមួយនឹងការរើសមកទីរិកាដែលនៅលើកំណត់សម្រាមបាទបែបណានោះសូមទស្សនានៅវីដេអូឃ្លីបយីខ្ញុំនឹងធ្វើការបង្ហាញជូនដូចតទៅមានខ្មៃយកចោលនេះធំសម្រាមនេះយកចោលធំសម្រាមនេះធំសម្រាមកន្លែងនេះនេះមើលឃើញទេកន្លែងអង្គុយផឹកបណ្ដោយនេះនេះនេះកូនខ្មៃនេះតែបងអូយគាត់ចាំមិនកើតកើតអីលៀបយើងហ្មងក៏អូនសម្លាញ់លៀបយើងហ្មងលៀបធំណាស់លោកអើយលោកអូយចិត្តបាត់អញ្ចឹងតែគេនឹងចិត្តបាត់មិនតែហោកណាអើយតូចទៅយីដឹកពីការទេតែចោលធំសម្រាមខ្មៃនេះលៀបយើងប៉ុនណាញ់លៀបយើងលៀបគោទៅទីឡាយវីដេអូអាហៀងទៅទីដោះគោអញ្ចឹងខ្ញុំចឹងអូបងមើលនេះអេអខាន់សេផើអញ្ចឹង UV អេណោណោកូនស្រីកូនបើកូនបើអើយមេអើយបងប្អូនអីនេះជួយមើលនេះមិត្តភក្តិបានទៅទីអត់ទូចណោះទេអញ្ចឹងដោះគោគេយកកូនរបស់ចៅធំសម្រាមបងប្អូនអើយនេះនេះនេះធំសម្រាមនេះបងប្អូននេះធំសម្រាមនេះមិនលើតលែងកូនក្មេងយំមែនទេនឹងឲ្យខ្ញុំចាំឲ្យនឹងត្រូវដល់កាយនឹងអត់ចាអើកាយនឹងងាបិញហ្នឹងថាកូនក្មេងយ៉ានេះថាឆ្មាយំអីតែមិនដឹងបានចឹងពុកម៉ែបងប្អូនទាំងអស់គ្នាបានទស្សនានៅវីដេអូឃ្លីបរួចហើយយើងឃើញថាដំបូងឡើយពីអ្នកប្រិយប្រពន្ធនេះបើកម្រងនឹងយកទៅចិញ្ចឹមបាទប៉ុន្តែក្រោយមកទៀតបាទយើងឃើញថាក៏មានម្នាក់ស្រីម្នាក់ទៀតហ្នឹងគឺគាត់បានទៅដល់មន្ទីរពេទ្យហើយក៏គាត់មានការស្រឡាញ់យ៉ាងខ្លាំងក៏បានយកឲ្យទីរិកាម្នាក់នេះចិញ្ចឹមបីបាច់ថែរក្សាបាទឲ្យដូចជាកូនបង្កើតអញ្ចឹងអញ្ចឹងយើងឃើញថាបើមើលមុខមាត់វិញគឺពិតជាស្រស់ស្អាតមែនទែនសាច់ឡើងតលុកតលុនមិនគួរណាឪពុកម្ដាយដាច់ចិត្តយកគ្នាទៅចោលបែបនេះសោះដូច្នេះព័ត៌មានមួយនេះយើងខ្ញុំក៏ធ្វើការបញ្ចប់ត្រឹមនេះអរគុណច្រើនសម្រាប់ការតាមដានចុងក្រោយសូមកុំភ្លេចជួយចុចពាក្យ Subscribe ក៏ដូចជាដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗមុនគេពី channel យើងខ្ញុំសូមអរគុណសូមជម្រាបលា